តែងតែពុទ្ធិមសុតិទាំង5ទាំងអីទាំងហ្នឹងហើយបានមកកំភ្លេកំរណាស់ញោមបច្ចុប្បន្នដូចអាយុខៃណាអាយុខៃពុទ្ធសាសនាយើងសប្ងៃបាន75បងដូចសុខុមមកលេងបាទអើចាំបានអូយមកចាំបាន75ដល់ពេលខ្ញុំមានបច្ចុប្បន្នដល់81លើសអាយុខៃណាខ្ញុំ81នាំចោចោឆ្នាំអីរោងចោកោជូតឆ្លៅខាលថោះរោងសាញ់មីមេហូករកាចោចោ881ចោអាត្មាឆ្លៅចោកោជូតឆ្លៅជីកោដល់ចោជីឆ្កែវិញឆ្កែស្រុកកាលនឹងនៅតូចឥឡូវកំឡោះស្ដោកនៅហើយខាងចុងនោះព្រះអង្គតុងទីនងាប់អីងាប់ទៅតែកុំឲ្យងាប់តុងទីនហើយខាងនោះបដិជគុណគឿងហើយលឺអាត្មានោះទៅមកពីក្រៅតែលោកចាំមុនតុងតែអាមរិចនោះកណាថាតុងហើយក៏តាមទទួលដំណឹងតាមអាយដំទីពឹកមាញ់ហ្នឹងថាហើយញោមសម្រាប់នៅនេះហើយអាត្មាមកសួរសុខទុក្ខញោមហ្នឹងហើយអត់ទេមិនថាលោកមន់មកលោកមន់មកបាក់ទៅចោលហ្នឹងហើយអញ្ចឹងបានឱកាសជួបញោមហើយសន្និសីទដល់សុខទុក្ខហើយអាត្មាភាពគ្រប់អង្គសូត្រធម៌ជូនញោមដើម្បីបានអត់អីទេញោមក្នុងវិន័យអត់បញ្ហាទេព្រះសម្មាសម្ពុទ្ធអនុគ្រោះដល់អ្នកមានអាពាតអ្នកមានជំងឺនឹងគុយក៏បានស្អីក៏បានតែធ្វើមិនឲ្យទៅស្រួលអាយ៉ាបត់បានស្រួលអ្នកបានធូរក្រំតិចហើយបានធូរអូនៅទីទៅអាទីទៅណាទៅណានឹងខ្សែចុះចៅទីនឹងអញ្ចឹងហ៎ទីគេធីមយប់អូមានធីមយប់ធីមថ្ងៃចាំថ្ងៃនេះសូមបាសិកាជុកឈឿតបានណាបានស្ដាប់ប្រសងចម្រើនពុទ្ធមន្តដើម្បីបានរលឹកដឹកដល់គុណពុទ្ធពធប្រសងពីព្រោះក្នុងឱកាសដែលយើងបានកើតមកជាមនុស្សនេះក្រទី1ទី2ក្របានរស់នៅយូរប៉ុន្តែសម្រាប់ញោមវាទៅជាមានវិញណាក្របានកើតប៉ុន្តែបានកើតអញ្ចឹងមានទី1មានណាមិនក្រនេះទី2ណាព្រះសម្មាសម្ពុទ្ធថាកិច្ចឆាំងមជ្ឈានជីវិតាំងកើតមកឲ្យក្ររស់បានយូរដល់ញោមឡើង81ឆ្នាំនេះអញ្ចឹងមានន័យថាបានឱកាសរស់បានយូរហើយទី3ក្របានស្ដាប់ធម៌ហ្នឹងហើយប៉ុន្តែដល់ញោម4នេះពេលកំចាស់ចំណៃធឿនបោដល់ពេលញោមទៅជាសបោធัวវិញបានទាំងស្ដាប់ហើយបានទាំងចេះខ្លួនឯងទៅទៀតហ្នឹងហើយហើយដល់ទី
4ក្រមានពុទ្ធត្រាស់ដឹងកិច្ចឆោពុទ្ធានមុខបាតោបន្តពេលឥឡូវខ្ញុំកើតតនពុទ្ធសាសនាហើយឈ្មោះថាតនពុទ្ធដែរដោយសារញោមបានទទួលអាវាតរបស់ពុទ្ធអញ្ចឹងជារួមមករបស់ទាំង4ដែលថាក្រហ្នឹងគឺសម្រាប់អ្នកដតីមិនដឹងទេប៉ុន្តែបើសម្រាប់ញោមគឺទៅជាអ្នកមានទៅវិញអញ្ចឹងឯងអាត្មាភាពសូមអនុមោទនាបន់ពីញោមហើយសូមឲ្យញោមអនុមោទនាបន់ពីព្រះសង្ឃព្រះអង្គហើយសូមញោមនឹករលឹកដល់បន់ទាំងអស់ដែលញោមបានធ្វើនៅវត្តខ្ចាស់ក្តីនៅវត្តណាក្តីកាន់បិណ្ឌក្តីកឋិនក្តីបន់ស្អីស្អីដែលញោមបានធ្វើជាមួយកូនចៅទាំងអស់តាំងពីឯកឧត្តមទីនៅទូចនៅថ្ងៃរហូតដល់ប្រពន្ធណានៃនៅថ្ងៃអញ្ចឹងទេសូមឲ្យញោមបានទទួលនៅបន់កុសលនេះជាទីពឹងអត្តទីបាអត្តសរណាធម្មទីបាធម្មសរណាមានខ្លួនឯងជាទីពឹងគឺបន់ហ្នឹងហើយមានធោជាទីពឹងគឺពុទ្ធពធោប្រសង់ជាទីនឹកទីរលឹករហូតអស់មួយជីវិតណាខ្ញុំណាសក្កេកាមេចរូបេកេរិសេកហរតតេចន្តលេងកេវិមានេទីបេរាតេចគិមេកេហវាធម្មហេខេតេភូមិជាយន្តតេវាចលថលវិសមេយេកកន្ថាបនេគាតេឋានតាសន្តកេយំសាធវោមេសនន្តធម្មសវណ្ណកាលោអយំភតន្តាធម្មសវណ្ណកាលោអយំភតន្តាអយំភតន្តាពុទ្ធំសរណំកេឆាមិធម្មំសរណំកេឆាមិសង្ឃំសរណំកេឆាមិទុតិយំសរណំកេឆាមិទុតិយំបិធម្មំសរណំកេឆាមិទុតិយំបិសង្ឃំសរណំកេឆាមិតតិយំបិពុទ្ធំសរណំកេឆាមិតតិយំបិធម្មំសរណំកេឆាមិតតិយំកេឆាមិសម្ពុទ្ធេអន្តវេសញ្ចតវេតសញ្ចសហសកេបញ្ចសតសហមិសេរសាអហង្សាពុទ្ធេបញ្ចបញ្ញាសញ្ចចតវេសតសហសកេតេសសតសហសានិនមៀមពុទ្ធេនវតរសតេអន្តចាតាលៃសសហសកេវេសតសតសហសានិនមៀមមិសេរសាអហង្សតេសំធម្មញ្ញមិហង្សនមការានុភាវេនហន្ត្វាសាពេឧបាទវេអនេកាអន្តរាយាពេវិនាសន្តអសេសាតោបនិធានតោបាថាយតថាកតាសតសបារមយោទសឧបបារមយោទសបរមត្ថបាចមហាបរិចាកេតេសោចរិយាបច្ចមភវេកភាវកន្តំជាតំអភិនេខមណំបធានចរិយង្គមមេរវិជ្ជយ៉ាងសាបេញតាញាណបដិវេធាងនវលោកន្តរធម្មេទសាបេបមេពុទ្ធគណេអាវេចេតវាវេសាលិយារន្តរេសតិយាមរតង្គបរតង្គរន្តោអាយស្មាអានន្តតេរោវិយការោញចេតាំងឧបាទបេតវាកោដិសតសហសេ
សតេវតាយាសានាមបតិកណ្ណហន្តយានយវេសាលយាមបរេរោគិមនុស្សធោភេកសੰភោតានទេវធម្មបយ៉ាងខេបមន្តរធិមភេនាមេហេយានិធិភូតានិសមាកតានិពុមេនិវេយានិវេអន្តលេខេតថាគតាំងទេវមនុស្សពោចិតាំងពោធាងធម្មាំងជាយានតោពោធិយាមូលេសាខ្យានាងនន្ទវតនោអេវាងខ្វាំងវជយោហោហិជយាសជយមាំងកលេអបរាជិតបាលាំងកេអវិសេកេសពពុទ្ធិនាងអកបតោប្រមតទេសនាខាតាំងសមាំងកលាំងសពភិតាំងសហតតាំងសកណាសមហតាចសយតាំងប្រមចារីសពតេខណាងកាយកម្មាំងបតេខណាងបតេខណាងមនោកម្មាំងបណៃទេតេបតេខណាបតេខណានិកាតវានលផន្តតេបតេខេនេភវៈតោសាពមាំងកលាំងមង្គលទាំងពួងចូលមានដល់នារាខន្ធសាបទេវតាសូមទេវតាទាំងអស់ពុទ្ធានុភាវេនដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មាអនុភាវេនដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃាដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃពវន្តតេសួស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពការសពវេលាទេអតលាធាសុខេតាវេរលហាពុទ្ធសាសនេអរោគាសុខេតាទាំងឡាយទាំងបរោះទាំងស្ត្រីនៅចូលបាននៅសេចក្តីសង្ឃចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលរោគឲ្យបាននៅសេចក្តីសង្ឃព្រមទាំងក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសង្ឃព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសាធុសាធុសាធុហ្នឹងហើយបាន